ំណងការនគរបាលខេត្តកណ្ដាលបានបញ្ជូនម្ចាស់ទីតាំងបើកបាល់បាយស៊ីសងខុសច្បាប់នឹងប្រើអំពើហិង្សាបញ្ជូនទៅតុលាការខេត្តកណ្ដាលនៅថ្ងៃទី8ខែសុភាឆ្នាំ2024នេះក្រុមអ្នកសារព័ត៌មាននិងប្រតិបត្តិការរហ័សនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានឆ្លើយតបនឹងបំភ្លឺស្ដីពីកិច្ចប្រតិបត្តិការស្រាវជ្រាវសើបអង្កេតករណីបើកបាល់បាយស៊ីសងខុសច្បាប់នឹងប្រអប់ហិង្សារវាងអ្នកកសែតក៏ដូចជាអ្នកសារព័ត៌មានប្រហែលជា10នាក់ជារយន្ត3គ្រឿងនិងអ្នកលេងជុលមន់ប្រហែលជា40នាក់ករណីបើកបាល់លំបាយស៊ីសងខុសច្បាប់នឹងជុលមន់ប្រអប់ហិង្សានេះបានកើតឡើងកាលពីវេលាម៉ោង 12:10 នាទីនៃថ្ងៃទី5ខែសុភាឆ្នាំ2024នៅត្រង់ចំណុចចំការស្វាយឃុំប្រត្រីឃុំថ្មកោស្រុកលាវអែមខេត្តកណ្ដាលកម្លាំងនគរបាលបានខាត់ខ្លួនជនសង្ស័យចំនួន2រូបរូមមានទី1ឈ្មោះថាយូពៅភេទប្រុសអាយុ43ឆ្នាំមករបស់មិនប្រកបមានទីលំនៅភូមិផ្លៅត្រីឃុំថ្មកោស្រុកលាវអែមខេត្តកណ្ដាលអ្នកមកកន្លែងជុលមន់បានខាត់ខ្លួនទី2ឈ្មោះថាទីភិរមហៅពេទ្យភេទប្រុសអាយុ27ឆ្នាំមករបស់មិនប្រកបមានទីលំនៅភូមិឃុំត្រៃតសាស្រុកពោរៀងខេត្តព្រៃវែងក៏បានពីខ្លួនបតាម Facebook Page របស់ស្នងការនគរបាលខេត្តកណ្ដាលបានឲ្យដឹងថាលទ្ធផលនៃការស្រាវជ្រាវនៅកន្លែងកើតហេតុខាងលើអ្នកលេងល្បែងជលមន់បានលួចទៅបើកបាល់ល្បែងនៅទីតាំងខាងលើហើយមានអ្នកសារព័ត៌មានក៏បានចុះទៅដល់ជួបជាមួយនឹងក្រុមអ្នកលេងល្បែងជលមន់ហើយក៏បានទារលុយពីអ្នកបើកទាំងនោះចំនួន50ម៉ឺនរៀលនៅក្នុងមួយរយៈចំណែកអ្នកបើកបាល់ល្បែងឲ្យត្រឹមតែ20ម៉ឺនរៀលនៅក្នុងមួយរយៈដោយជជែកមិនត្រូវគ្នាទៅឈានទៅដល់ការប្រើអំពើហិង្សាដាក់គ្នាដោយអ្នកលេងល្បែងម្នាក់ត្រូវបានអ្នកសារព័ត៌មានយកមួយសវត្ថិភាពទៅវាយចំក្បាលនិងវាយម៉ូតូបណ្ដាលឲ្យខូចខាតស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានបញ្ជាក់ទៀតថាក្រុមអ្នកសារព័ត៌មានដឹកនាំដោយឈ្មោះជាវកំលៀងគេហៅតំពក្រឹត01មានស្នាក់ការនៅរាជធានីភ្នំពេញតាមការបំភ្លឺរបស់ឈ្មោះសិនវួនភេទប្រុសអ្នកតលេងជលមន់បានប្រសមត្ថកិច្ចថានៅថ្ងៃកើតហេតុគាត់បានឃើញក្រុមអ្នកកសែតជារថយន្តចំនួន3គ្រឿងមានម៉ាកព្រុសចំនួន2គ្រឿងនិង1គ្រឿងទៀតមិនស្គាល់ម៉ាកបានចតនៅមុខច្រកចូលកន្លែងជលមន់លុះបានបន្តិចមកឈ្មោះជាវគីមៀងរហ័សនាមក្រុមជលមួយជាចាងវាងកែតំពក្រុមជលមួយក្រុម1 news ដែលពាក់អាវយឺតដៃវែងអសរស្លៀកខោពណ៌ខ្មៅស្បែកជើងកីឡាតើតបប្រភេទបានស្រ័យសួរអ្នកលេខល្បែងជលមន់ថាអ្នកណាជាអ្នកដោះស្រាយរឿងលុយពេលនោះមានបរិមម្នាក់បានទៅជួបថាឲ្យចំនួន20ម៉ឺនរៀលនៅក្នុងវីឡានតែឈ្មោះជាវគីមលៀងមិនព្រមយកក៏បានស្រ័យលោឡាថាអញចាងវាងប៉ុណ្ណឹងដែរយក20ម៉ឺនរៀលទៅធ្វើអីតើតែមួយឡានបាន50ម៉ឺនរៀលបានអញយកដែលលោកជលមន់បានប្រាប់បន្តទៀតថាបន្ទាប់មកក្រុមអ្នកកសែតបានដកទូរស័ព្ទមកធ្វើការថតឡាយស្រែកថាលោកស្នងការមើលផងមានកន្លែងបើកជលមន់នៅសកវិអែមហើយក៏បានមានការដេញវាយគ្នាតាមឡងតែនៅកន្លែងនេះជនសង្ស័យដែលបានបើកល្បែងស៊ីសងខុសច្បាប់ជំនាញបានខាត់ខ្លួនអកសាសំណុំរឿងទៅបញ្ជូនទៅតុលាការចំណែកចំនួនរវាងអ្នកសារព័ត៌មាន5ពលសារនិងគម្រាមកំហែងយកប្រាក់លោកក្រុមអ្នកលេខល្បែងខុសច្បាប់សម្លាញ់ជំនាញកំពុងទៅស្រាវជ្រាវកំណត់អត្តសញ្ញាណដើម្បីចាត់តាមនីតិវិធី